សូមជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ឆានែល ជាការពិតណាស់លោកជំទាវដេតម៉ាលីណាដែលជាអតីតភរិយារបស់លោកអង្ញាដួងឆៃកាលពីប្រហែលថ្ងៃមុននេះបានបង្ហោះសារមួយដែលរៀបរាប់អំពីការបែកគ្នាការលែងលះគ្នាដាច់ស្រឡះជាមួយនឹងលោកអង្ញាដួងឆៃដោយនៅក្នុងសារនោះផងដែរអ្នកខ្ញុំសូមជម្រាបជូនសារជាថ្មីម្ដងទៀតដែលបានរៀបរាប់យ៉ាងដូចនោះថា សូមពូមីងបងប្អូនទាំងអស់គ្នាជួយទទួលដឹងឮចាប់ពីថ្ងៃនេះតទៅនាងខ្ញុំនិងដួងឆាយបានព្រមព្រៀងលែងលះគ្នារួចរាល់ហើយអញ្ចឹងចាប់ពីពេលនេះតទៅអ្វីដែលពាក់ព័ន្ធនឹងដួងឆាយហើយនឹងគ្រួសារគាត់គឺពុំមានពាក់ព័ន្ធនឹងនាងខ្ញុំតទៀតនោះទេសូមអរគុណថ្ងៃទី13ខែធ្នូឆ្នាំ2020ដេតម៉ាលីណា បន្ទាប់ពីការបង្ហោះនេះហើយគឺបានធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលនិងស្រងាក់ចិត្តជាខ្លាំងដោយសារតែកន្លងមកគឺមិនដែលឃើញគូស្នេហ៍ស្វាមីភរិយាមួយគូនេះផុសរឿងរ៉ាវអ្វីដែលរកកម្មរកកដល់គ្នានិងគ្នានោះឡើយស្រាប់តែភ្លាមៗខាងស្រីបានបង្ហោះនេសាទលេងលះគ្នាបែបនេះសោះ បន្ទាប់ពីឃើញបែបនេះហើយធ្វើឲ្យចាអ្នកលេងបណ្ដាញសង្គមជាច្រើនមានការតាមដានមើលថាតើនេះជាការពិតឬក៏យ៉ាងណាបើយើងក្រឡេកទៅលើផេករបស់អង្គអ្នកដួងឆាយវិញគឺមិនមានអ្វីជាការគាត់សម្គាល់នោះឡើយដោយលោកមិនបាននិយាយឬក៏បង្ហាញអ្វីដែលពាក់ព័ន្ធទៅនឹងរឿងរ៉ាវដែលថាលេងលះគ្នានោះដែរ ចាស់ហើយស្រាប់តែប៉ុន្មានម៉ោងមុននេះផងដែរនៅលើផេកផ្លូវការរបស់លោកជំទាវដេតម៉ាលីណាដដែលបានបង្ហោះនៅឃ្លាមួយដែលមានអត្ថន័យចាក់ដោតឈឺចាប់ដែលបង្ហាញពីការស្ដាយក្រោយដោយបានរៀបរាប់យ៉ាងដូចនោះថាខ្ញុំមិនស្ដាយក្រោយនឹងអតីតកាលប៉ុន្តែខ្ញុំស្ដាយពេលវេលាដែលចំណាយទៅលើមនុស្សខុស អ្នកដទៃមើលមកអ្នកជាមនុស្សបែបណាមិនសំខាន់ទេអ្វីដែលសំខាន់អ្នកធ្វើខ្លួនបែបណាឲ្យគេមើលពេលខ្លះហត់នឿយណាស់តែមិនអាចឈប់បានទេព្រោះខ្លួនឯងគឺត្រូវពឹងខ្លួនឯងភ្ជាប់ជាមួយនឹងរូបភាពជាច្រើនសន្លឹកដ៏ស្រស់ស្អាតរបស់លោកជំទាវដេតម៉ាលីណាក៏ប៉ុន្តែបានបង្ហាញអំពីការឈឺចាប់ចាផ្លូវអារម្មណ៍មួយដែលបង្ហាញអំពីការស្ដាយ ពេលវេលាស្ដាយចាកាដែលចំណាយទៅលើមនុស្សខុសចាហើយយើងក៏មិនបានដឹងច្បាស់នោះដែរថាតើការរៀបរាប់របស់ចាលោកជំទាវចង់សំដៅទៅលើនរណាម្នាក់នោះទេក៏ប៉ុន្តែអ្វីដែលយើងបានដឹងគឺត្រឹមតែដឹងថាលោកជំទាវកំពុងតែមានចាវិបត្តិទាក់ទងទៅនឹងការបែកបាក់គ្រួសារ ដែលនេះគឺជារឿងមួយដែលសម្រាប់គូស្វាមីភរិយាគឺគ្មានអ្នកណាប្រាថ្នានឹងចង់ជួបរឿងបែបនេះនោះទេម្យ៉ាងវិញទៀតតាកតងទៅនឹងរឿងគ្រួសារគឺយើងមិនអាចដឹងច្បាស់នោះដែរដូចជាពាក្យចាស់ថាចង្គៀងផ្ទះអ្នកណាគឺភ្លឺផ្ទះអ្នកនោះដូច្នេះរឿងរ៉ាវអ្វីក៏ដោយគឺមានតែអ្នកនៅក្នុងគ្រួសារគឺដឹងច្បាស់ជាងអ្នកណាទាំងអស់ ចាស់ចេះនេះខ្ញុំសូមបញ្ចប់ជាមួយនឹងអពុទ្ធមានខ្លីរបស់យើងតែត្រឹមប៉ុណ្ណេះអរគុណចំពោះការតាមដានទស្សនារបស់អស់លោកអ្នកជួបគ្នាជាមួយនឹងរូបនាងខ្ញុំនៅវីដេអូក្រោយៗទៀត